ក្រុមហ៊ុន Google កំពុងពិចារណាបង្កើតមជ្ឈមណ្ឌលបាតិនន័យព័ត៌មានវិទ្យាធំបំផុតមួយនៅឯប្រទេសបាក់រ៉ាជិតខាងបាទកម្ពុជាយើងក៏គឺប្រទេសវៀតណាមបាទ Google គឺជាក្រុមហ៊ុនបច្ចេកវិទ្យាបាទគេថាព័ត៌មានវិទ្យាដ៏ធំបំផុតមួយរបស់សហរដ្ឋអាមេរិកបាទបានកំពុងថ្លឹងថ្លែងនិងសិក្សាបាទលទ្ធភាពវិនិយោគបង្កើតមជ្ឈមណ្ឌលតន្ន័យដ៏ធំបំផុតមួយបាទនៅក្នុងប្រទេសវៀតណាមបាទមជ្ឈមណ្ឌលតន្ន័យនេះត្រូវបានគេរំពឹងថានឹងប្រើប្រាស់ធមពលអគិសនីដែលមានទំហំបាទប៉ុនទីក្រុងមួយដែលមានទំហំរហូតដល់ទៅ50មេហ្គាវ៉ាត់ឯនោះបាទនៅក្នុងមួយឆ្នាំហើយមានតម្លៃវិនិយោគចន្លោះពី300លានដុល្លារអាមេរិករហូតដល់ទៅ650លានដុល្លារអាមេរិកឯនោះបាទឥឡូវនេះក្រុមការងារសារព័ត៌មាន Digital Cambodia លំអិតលើរឿងរ៉ាវនេះដូចតទៅបាទសារព័ត៌មានបាងកកប៉ុស្តិ៍បានចុះផ្សាយថា Google របស់ក្រុមហ៊ុន Alphabet កំពុងពិចារណាសាងសង់មជ្ឈមណ្ឌលទិន្នន័យដ៏ធំមួយនៅជិតទីក្រុងហូជីមិញដែលជាមជ្ឈមណ្ឌលពាណិជ្ជកម្មភាគខាងត្បូងរបស់ប្រទេសវៀតណាមបុគ្គលម្នាក់ដែលសុំមិនបញ្ចេញអត្តសញ្ញាណបានបង្ហាញថាផែនការនេះអាចនឹងក្លាយជាផែនការវិនិយោគលើកដំបូងដោយក្រុមហ៊ុនបច្ចេកវិទ្យាយក្សរបស់អាមេរិកមួយនេះនៅតំបន់អាស៊ីអាគ្នេយ៍មកដល់ពេលនេះព័ត៌មានលម្អិតពាក់ព័ន្ធនឹងគម្រោងនេះមិនទាន់ត្រូវបានភាគីណាមួយបញ្ចេញនៅឡើយទេដោយគ្រាន់តែធ្លាយដំណឹងមកថាគម្រោងនេះអាចនឹងលេចចេញរូបរាងនៅក្នុងរង្វង់ឆ្នាំ2027ខាងមុខប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយអ្នកនាំពាក្យរបស់ Google បានបដិសេធមិនធ្វើអត្ថាធិប្បាយជុំវិញផែនការអភិវឌ្ឍមជ្ឈមណ្ឌលទិន្នន័យនេះយ៉ាងណាក៏ដោយមជ្ឈមណ្ឌលទិន្នន័យព័ត៌មានវិទ្យាដែលគេឲ្យឈ្មោះថា Hyperscale នេះក្រុងនឹងប្រើប្រាស់ធម្មពលប៉ុនទីក្រុងធំមួយដែលមានទំហំរហូតដល់ទៅ50មេហ្គាវ៉ាត់និងអាចមានតម្លៃវិនិយោគចន្លោះពី300លានដុល្លារទៅ650លានដុល្លារវៀតណាមត្រូវបានគេដឹងថាជាប្រទេសដែលប្រកាន់របបកុម្មុយនីសប៉ុន្តែពលរដ្ឋនៅក្នុងប្រទេសអាចប្រើប្រាស់សេវាកម្មបច្ចេកវិទ្យាព័ត៌មានមកពីជុំវិញពិភពលោកដោយរួមទាំង Google ផងដែរក្រៅពីក្រុមហ៊ុន Google សារព័ត៌មាននីកេបានរាយការណ៍កាលពីខែឧសភាថាក្រុមហ៊ុនពាណិជ្ជកម្មអេឡិចត្រូនិករបស់ចិន Alibaba កំពុងពិចារណាសាងសង់មជ្ឈមណ្ឌលទិន្នន័យនៅក្នុងប្រទេសវៀតណាមផងដែរនៅពេលនេះមជ្ឈមណ្ឌលគ្រប់គ្រងមូលដ្ឋានទិន្នន័យធំបំផុតរបស់អាស៊ានគឺសិង្ហបុរីម៉ាឡេស៊ីនិងថៃខណៈវៀតណាមកំពុងមានបញ្ហាជាឧបសគ្គបន្តិចពាក់ព័ន្ធនឹងកង្វះធម្មពលនិងអ្នកបច្ចេកទេស